ហើយស្រាប់តែទេវតានៅក្នុងរឿងនេះឪរបស់ទេវតានោះជាប្រព្រំទៅវិញអញ្ចឹងឪជាព្រំកូនជាទេវតារួចកូនដល់7សុទ្ធតាស្រីដឹងណាមានប្តីហើយនឹងអត់ទេដឹងណាមានគូតដឹងហើយនៅទេនេះរាល់ឆ្នាំឮតែគេប្រកាសតាមវិទ្យុទូរទស្សន៍ហ្នឹងឮតែប្រកាសតែទេវតាហ្នឹងអត់ឮតែប្រកាសថានៃស្វាមីមកជាមួយផងទេតំណងកំមុំមកទាំងអស់ហ្នឹងហើយកូនស្រីទាំង7អត់មានប្រុសមួយសោះប៉ុន្តែមិនដឹងថាម៉ែឈ្មោះអីទេចេះហើយតែព្រំហ្នឹងទៅបានកូនពីតាណាមកបើអត់ឃើញម៉ែផងឲ្យមុខគាត់ដល់លបួននឹងដេកបែរមុខទៅណាទេតាហ្នឹងដល់តែពេលយើងសិក្សាមើលទៅយើងឃើញថាបើព្រំក្នុងសាសនាយើងតកាលណាលោកអស់បុណ្យចយុទ្ធហើយអត់មានសល់ក្បាលសល់ដៃសល់ជើងសល់ឆ្អឹងអីដូចមនុស្សទេណាញោមហើយបើសល់ឯងប្រហែលជាភ្នោព្រំនៅពេញឋានព្រំនោះសិតតែភ្នោព្រំណាញោមហើយទេវតាក៏ចឹងដែរតែអស់បុណ្យចយុទ្ធទៅបាត់រូបតែហ្មងអត់មានខ្មោចសាកសពទេវតាគេយកទៅកប់នៅពីវិលពីកាលឯងអត់មានទេប៉ុន្តែចម្លែកព្រំនេះសគុតហើយនៅសល់ក្បាលទៅចុះខ្លួនទៅណាទៅហើយក្បាលហ្នឹងតាមកពីហ្នឹងថាបើបោះចូលសមុទ្ររីងសមុទ្រទៀតអីក៏ខ្លាំងម្ល៉េះហើយបោះមកលើដីឆេះដីទៀតបោះក្នុងព្រៃឆេះព្រៃទៀតអញ្ចឹងឆ្ងល់ឡាកន្លែងគេដាក់រាល់ថ្ងៃកន្លែងហ្នឹងអត់ឆេះណាញោមញាតិពុទ្ធបរិស័ទដោះបាសនាចាញ់គេកាត់ក្បាលយកទៅឲ្យកូនបងយកទៅរសាទុកហើយដាក់វេនគ្នាហែមួយឆ្នាំម្ដងមួយឆ្នាំត្រូវម្នាក់ចុះមកហែហើយចុះរឿងហ្នឹងវាជារឿងទៅហើយវាមានក្នុងសង្គមខ្មែរប៉ុន្តែប្រទេសគេអត់មានទេមានតែខ្មែរយើងនេះបើទេវតាចិនវិញ60ទេវតានោះយើងតែ7ទេហើយបើចិនដល់60ក៏មានតែទេវតាខ្លះចាំទទួលសួយបើថាយើងចំសួយហងសួយវាមិនល្អផ្ទេទៅឲ្យទេវតានោះទទួលពីទេវតាគេលយណាមានអ្នកទទួលសួយទៀតណាញោមពីណាមានគ្រោះផ្ញើគ្រោះទៅទេវតាដល់ពេលយើងគិតមើលពីកតិអប់រំនៅក្នុងរឿងនឹងវិញបើវាពិតមែនក្បាលមហាព្រំទៅលោកសគុតហើយអត់មានសល់ក្បាលទេប៉ុន្តែក្នុងរឿងហ្នឹងមិនបានជាសល់ក្បាលទុកឲ្យគេគោរពបូជាមួយឆ្នាំម្ដងមនុស្សពីដើមជឿទេវតាជឿព្រំប៉ុន្តែព្រះពុទ្ធលោកបានដាក់បញ្ហាដាក់ឲ្យមនុស្សយើងគិតថាមេត្តាបិតាយើងនេះជាព្រះព្រំព្រំមេតិមេត្តាបិតាយើងនេះជាទេវតាមេត្តាបិតាយើងនេះគឺជាពពាចារ្យជាគ្រូដើមមេត្តាបិតាយើងនេះជាព្រះទប់ស្កាត់ជំនឿខាងក្រៅកុំឲ្យទៅក្រៅចោលខាងក្នុងដោយអាចារ្យអ៊ូចុងគាត់ថាកូនខ្លះជឿបនខ្លាំងយកមកហូបទាំងឆ្នាំងទៅវត្តវាម៉ែឪស្រីឃ្លានចង់បានណាស់ណាផ្លយសួរកូនថាមានសល់ឬទេព្រឹកឡើងឃ្លានបាយញ័រពោះញើខ្ចាយឃើញសម្លគេកូនឆ្លើយវឹងថ្កានថាមិនបានសល់ទេខ្ញុំស្លគ្រាន់តែទៅវត្តទេឪគេថាបដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកបាបម៉ែវាគេថាបាបអញ្ចឹងឯងកុំហូបអីយើងអត់បដ ாய் ទៅគេយកទៅវត្តទៅអត់ដដែលបានប្រពុតលោកទប់ជំនឿកុំឲ្យរត់ទៅខាងក្រៅចោលខាងក្នុងព្រះណាដោយសំបីតែប្រពុតយើងក៏យើងមិនក៏ព្រះអង្គយើងមិនបានមកជួយដកជួយស្ទូងដែរញោមក៏ព្រះអង្គមិនមែនចែកលុយឲ្យយើងដែរព្រះអង្គគ្រាន់តែប្រាប់ពីវិធីទេប្រាប់ពីវិធីធ្វើប្រាប់ពីវិធីគោរពវិធីបដិបត្តិធ្វើមិនធ្វើស្រេចលើយើងព្រះអង្គគ្រាន់តែប្រាប់ទេដូច្នេះបើយើងទៅពឹងព្រះសុំឧបមាថាសុំមាសពីព្រះសុំលុយពីព្រះសុំលេខឆ្នោតពីព្រះអត់សង្ឃឹមទេព្រះមិនមែនដើរចែកអំណោយឲ្យគេអញ្ចឹងទេគឺព្រះអង្គគ្រាន់តែបង្ហាត់បង្រៀនមនុស្សឲ្យចេះធ្វើបុណ្យសន្តានតែប៉ុណ្ណេះឯងញោមញាតិពុទ្ធបរិស័ទទាំងឡាយដោយសារមនុស្សជឿព្រះខ្លាំងពេកបានព្រះអង្គថាមេត្តាបិតាយើងនឹងជាព្រះតើកាលណាធ្វើបុណ្យជាមួយមេត្តាបិតានឹងបានបុណ្យស្មើធ្វើជាមួយព្រះដោយស្ត្រីម្នាក់យកចេកទៅថ្វាយព្រះអង្គថានាងថ្វាយព្រះឲ្យផ្ទះហើយឯនៅនាងថាទេផ្ទះខ្ញុំព្រះអង្គគ្មានព្រះទេព្រះពុទ្ធថាមានព្រះនឹងផ្ទះនឹងទៅមើល
giờ chơi từ lọc mà vẫn đào rô pre về mình khơi so vua cho vua lang vua cho vua lang về mưa cái liệt bong cái liệt chừng rục cho pre nơi na mới của mình khơi về cho về lang vua lang chơi về tôn con là bè dây pi dây mà đài quạt khơi chơi nâng coi sầm lăng mưa là chơi là o nó mưa tới tình lòng ngắn cái do tới na chứ vua cho vua lang quạt tam mưa khơi liên và mình hiện xong cái nâng cái do tới na sầm lăng cho láng phải chơi trong vị yến nháng bạc co lẹ mùi còn nặc thả mùi nâng tình lòng bàn ảnh nhé nơi nghiêm chỉ chiêng tụm ní hà một sông kia cái lô bàn cồn mùi nâng ơi mai mà nâng bị lẹ ai mà anh vô tới này bàn plate anh thả bàn anh bàn mền bộ khoác đạp lộc ngành một ai mà có ố bình mót và nó bị toa bàn là mùi nhôm đó bờ bàn bị bay tiệt ấy giang lấy do chơi nâng từ lọc từ vĩnh cho từ thoại pre phong xua mà xa tiệt đó thanh niên miền khơi pre hay ót phong rõ hay linh như miền khơi pre phong cho bật chơi mùi tới nà anh nâng bạc ơi mai hôm bạc ấy bạn phong tham mai nâng hỏi chỉ pre bữa thưa bon pre hàng cái cùng cháu pre hàng nong nực đòn mặt đai giờ phụcสำหรับเปรียคางไกลอนนรายกรรมสำหรับเปรียคางขนองก่อนนนรายกรรมเบทบนคางไกลบานบนนอนยางน้าทวยบนจมวยเมตดาใบดาก็บานบนนอนยางนุครัวซาสกสบายบ้านปองทันนึงให้เปรียดอลแต่เนี่ยคลาเชื่อเทวดาคางไกลปองทำไมยืงนิเทวดาไทยอาซาตั้งไปยืงในขนมเตยโยประสูเจนเมาขมิ้นตอนเจดาวขมิ้นตอนเจสเลียเปียเขาอาไอ้เต้กอดนังเลียงเอายืงงุดตึกเอายืงใบยืงโปยืงพงาพกับพระเดชเพียงพองงุดตึกผมใบตำรอมแต่เจเลียเปียเจหกใบโคลนไอเทวดาในไทยอาซายืงตามพิตูเมาคอมเพล็กเทวดาเนี่ยดาวตันเนี่ยคลาสกรุบครูข้างไกลเป๊กบานพระองค์ทำไมยืงนี่ก็ครูได้ยืงนี่ก็ครูได้ปังหัดปังเรียนยืงตั้งปีมนเกียปังเรียนหายใยหายตาหายปลาหายมะปังเรียนเสียแปะปังเรียนเด็กดาวชมกุยดาวแต่เป็นเนี่ยก็รุบปรุมปิดดามกิเชื่อศาสนาปรุมบานพระองค์ทำเมียนดาใบดายังนั่งไอ้ปรุมได้ลงเมียนปรุมบิเฮรทวารเลือโกนเมตาการนามุติตาเปคาจิจุมโรคดอกภาษาระบอกโกนก็มาเอาเจ้าเมียนดาใบดาบ้านรุมเล็กแต่เลือปรุมกับบาลมหาปรุมมันเนี่ยยังเชื่อแต่ดอลเทวดาเชื่อแต่ปรุมปันแต่โกนเทวดาโกนปรุมกินนักดอลเกได้ดาเวนขึ้นเนี่ยมากรุบมาถวายกุมอย่างเขามาชนะมาดองจ่อยังไปเชื่อเทวดาเชื่อปรุมยังทั่วตามได้แต่กำเจ้าไม่ยังโดยเนียนจังนั่นยมนะบ้านเกธากับบาลมหาปรุมคือเชื่อตำนางเอาอย่าปกมาได้ยังไอ้โกนเทวดาแต่งปุ่มเปิลนั่นคือตำนานยืงจีโกนนั่นก็มอยเพลิดคนใหม่อย่างหอยมาชนะมาดองมาสลายตะจูนกอดพองกบานสลายตะดะเกตามเพลย์โฉลจีโกนบกนี่ขู่ธนาล้วนเนาะประหยัดแต่เป็นลีจับแมนไปในขมายเต้ไปจองสลายตะไอ้ไม้แน่โดยชนะหายบ้านเกตาจอกโกนนั่งสัตย์ใส่นั่งใส่สัวสดายไอ้ไม่ก็โกนนั่งปุ่มเปิลมันปุ่มใบถ้านั่งทั้งไงเป็นเมียนแต่ปุ่มเปิลเลยดาเวนคเนเตอร์กรุบโดยเก่งจงได้นะโยมนะบ้านจะยังนึกเคยคนเมียดาใบดาถือบนโดยทั้งไงเนี่ยจะกาปไปยัยนามันนึกดอลคนใหม่คนจากไปดามกดเชียมันดังตื้อโยมได้ลือไออดเบื่อธรรมะทลบลือมันดังตื้อจากเชียจังอะมันดังตื้อมันดังนำบอลสดับมือตื้อมันทงนในสระเลยเปียกนั่งเชียนั่งนะเชียมัน